សូមជម្រាបសួរបងប្អូនជាទីមេត្រីមកជួបខ្ញុំនឹងព័ត៌មានតារានិងកំសាន្តលោកយឹមតស្រង់បានប្រាប់ហេតុផលមួយយ៉ាងច្បាស់របស់លោកព្រាបសវត្តលេចមុខនៅត្រនំថ្មីមិនមែនដោយសារតែភ្នូទឹកប្រាក់30ម៉ឺនដុល្លារនោះទេភ្នំពេញមហាជនពុកម៉ែបងប្អូនជាច្រើនប្រហែលទទួលជ្រាបដឹងហើយថាថ្មីៗនេះជុំវិញរឿងរ៉ាវកំពូលតារាចម្រៀងប្រចាំប្រទេសជាតិកម្ពុជាផ្លាស់ប្ដូរត្រនំថ្មីគឺកំពុងតែស្ថិតលើការតាមដានរបស់អ្នកគ្រប់គ្រងជាច្រើនក្នុងនោះអ្នកខ្លះនៅតែមិនចង់ជឿព្រោះកន្លងមកលោកមិនដែលបានបដូរផលិតកម្មឡើយនិងមិនអស់ចិត្តជាមួយនឹងភ្នូទឹកប្រាក់30ម៉ឺនដុល្លារជាស្ដែងអ្នកគ្រប់គ្រងទូទៅក៏ដូចជាអ្នកនិពន្ធនៅផលិតកម្មកាឡាក់ស៊ីលោកជឹមតស្រង់បានឲ្យដឹងថាការដែលមានវត្តមានលោកព្រាបសវត្តក្នុងគ្រួសារកាឡាក់ស៊ីនេះគឺមិនមែនយកមកប្រកួតប្រជែងគ្នាឯងក្នុងស្រុកឡើយពលគឺលោកចង់ប្រកួតប្រជែងនិងបង្ហាញទៅដល់បរទេសបណ្ដាប្រទេសអាស៊ីអាគ្នេយ៍ឲ្យបានស្គាល់ខ្មែរក្នុងនោះដែរតារាចម្រៀងប្រចាំប្រទេសជាតិកម្ពុជាលោកព្រាបសវត្តបានចុះកុងត្រាជាមួយនឹងផលិតកម្មខឡាក់ស៊ីចំនួន5ឆ្នាំដោយការពេញចិត្តនិងមិនមានជាភ្នូនឹងទឹកប្រាក់30ម៉ឺនដុល្លារដោយការលើកឡើងនោះឡើយហើយលោកនឹងមានបទថ្មីចេញឆាប់ឆាប់ខាងក្រោយនេះពីប្រកាសវត្តមានជាផ្លូវការនៅថ្ងៃទី25ខែសីហាខាងមុខនេះជាមួយគ្នានេះផងដែរអ្នកគ្រប់គ្រងទូទៅនៅផលិតកម្មខឡាស៊ីគឺលោកយឹមតស្រង់បានបង្ហើបឲ្យដឹងទីថាវាជាកិត្តិយសសម្រាប់ក្រុមហ៊ុនដែលលោកព្រាបសវត្តបានមកចូលរួមជាគ្រួសារក្នុងផលិតកម្មខឡាស៊ីកាលពីមុនធ្លាប់តែស្ដាប់បទចម្រៀងគាត់ឥឡូវនេះបានគាត់មករួមការងារជាមួយខ្ញុំពិតជាសប្បាយចិត្តហើយរាល់ថ្ងៃយើងមានក្រុមការងារក៏ដូចជាអ្នកបច្ចេកទេសជិត10នាក់តែអ្នកចម្រៀងតិចបំផុតអញ្ចឹងហើយយើងពង្រឹងខ្លាំងសម្រាប់នីមួយនីមួយសម្រាប់ប្រគល់បច្ចេកជាមួយទីផ្សារបរទេសបើតាមការឲ្យដឹងពីលោកយឹមតាស្រង់យ៉ាងណាមិញលោកយឹមតាស្រង់បានអះអាងថាលោកដើរលើវិធីអ្នកនិពន្ធបទចម្រៀងនេះជាង20ឆ្នាំហើយសប្តាហ៍ថ្ងៃនេះលោកប្រឹងយ៉ាងណាដើម្បីប្រគល់បច្ចេកទីផ្សារក្រៅប្រទេសហើយអ្វីដែលលោកយល់ឃើញថាល្អលោកផលិតវាចេញមកដោយមានការជ្រោមជ្រែងពីម្ចាស់ផលិតកម្មផងដែរនោះទើបអាចដើររួមផ្លូវជាមួយគ្នាបានសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបានសូមកុំភ្លេចជួយ Subscribe និងរូបបណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានផ្លែផ្លាយថ្មីថ្មីប្រចាំថ្ងៃជាច្រើនទៀតសូមអរគុណសូមជម្រាបលា Thank you.